បន្ទររដ្ឋលេខាធិការនាយកដ្ឋានរដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងស្តីអំពីការបញ្ជាចរាចរណ៍និងអាចរាចរណ៍ជីវបរដអស័នឆ្លងកាត់គមណិតមហាវិថីឆ្នះឆ្នះ ចាប់ពីគុលស្ពីនព្រែកភ្នៅដល់ផ្លូវជាតិលេខ6និងជុំវិញពហុកលាឋានជាតិមរតកដីជូនាថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023នេះស្ថិតនៅក្នុងភូមិព្រែកតរនសង្កាត់ព្រែកតាសេកខណ្ឌជរាជរារាជធានីភ្នំពេញតាមរយៈសិកដីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញចេញនៅថ្ងៃទី1ខែឧសភាបានដូចនឹងថាការព្រះអាននេះដើម្បីរៀបចំពិធីបើកពិធីបុត្រប្រតិការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023នៅពហុកលាឋានជាតិមរតកដីជូ ដើម្បីឲ្យពិធីខាងលើប្រព្រឹត្តទៅដោយរលូនរដ្ឋសបាននូវសន្តិសុខសវត្ថិភាពសន្តិសុខនិងរបៀបរៀបរយសាធារណៈដូច្នេះมันអនុញ្ញាតឲ្យយានជំនិះគ្រប់ប្រភេទឆ្លងកាត់លិខិតដដែលបានគូបញ្ជាក់បំន្ថែមថាក្រៅពីថ្ងៃពិធីបើងនិងពិធីបត់ប្រតិការខាងលើយានជំនិះគ្រប់ប្រភេទអាចធ្វើដំណើរឆ្លងកាត់កំណត់មហាវិថីខាងលើដោយប្រកដីលើកលែងតែរថយន្តដឹកទំនាញធនធุนរថយន្តដឹកដីរថយន្តដឹកខ្សាច់និងរថយន្តកុងតឺន័រមិនអនុញ្ញាតឲ្យធ្វើដំណើរឆ្លងកាត់កំណត់មហាវិថីឆ្នាំនេះទេ ចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023ពន្តឹងនឹងនោះរដ្ឋបាលរាជធានីភ្នំពេញសូមឲ្យបងប្អូនប្រជាពលរដ្ឋដែលត្រូវធ្វើដំណើរឆ្លងកាត់តាមផ្លូវខាងលើមេត្តាជ្រាបយោគយល់អស្ចិរស្រីនិងបញ្ជាការធ្វើដំណើរឆ្លងកាត់ទីតាំងប្រពន្ធពិធីតាមការបដិឆេទដោយអនុគ្រោះចតុសុនីកជនផុតរយៈពេលហាមឃាត់បណ្ដោះអាសន្ននេះរដ្ឋបាលរាជធានីភ្នំពេញនឹងបើកឲ្យចរាចរណ៍ជាធម្មតាវិញ